សួស្តីបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំនឹងនិយាយពី prepositional phrase ដែល prepositional phrase ហ្នឹងគឺជា clear ណាដែលមាន preposition នៅក្នុងហ្នឹងអញ្ចឹងវាងាយស្រួលសម្គាល់មែនតើអញ្ចឹងក្នុងនេះខ្ញុំមកឧទាហរណ៍តែម្ដងទៅ She arrived in time in ជា preposition អញ្ចឹង clear in time ហ្នឹងជា prepositional phrase រីឯឧទាហរណ៍មួយទៀត The cat in the middle is the cutest អញ្ចឹង clear in the middle ហ្នឹងវាជា prepositional phrase ដោយសារវាមាន preposition in នៅក្នុងហ្នឹងប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺយើងត្រូវយល់ពីការប្រើប្រាស់ពី function របស់ prepositional phrase នៅក្នុងប្រយោគដែលជាទូទៅ prepositional phrase វាដើរតួជា adjective ឬក៏ adverb នៅក្នុងប្រយោគអញ្ចឹងជាទូទៅវាអត់ដើរតួជា preposition ទេអញ្ចឹងក្នុងនេះខ្ញុំលើកឧទាហរណ៍ដដែល She arrived in time អញ្ចឹង in time កន្លែងនេះវាដើរតួជា adverb ដែល modify ឲ្យពាក្យ arrived អញ្ចឹង in time ហ្នឹងគឺជា adverb of time ប៉ុន្តែវាជា prepositional phrase រីឯឧទាហរណ៍មួយទៀត The cat in the middle is the cutest អញ្ចឹង in the middle ហ្នឹងវាដើរតួជា adjective វាដើរតួជាគុណនាមបញ្ជាក់ន័យឲ្យ the cat ខ្ញុំមកឧទាហរណ៍មួយទៀត She stays at home អញ្ចឹង at home នេះវាជា prepositional phrase ដែលវាដើរតួជា adverb វាបញ្ជាក់ន័យឲ្យ stay ហ្នឹងហើយ at home ហ្នឹងវាដើរតួជា adverb of place អញ្ចឹងយើងត្រូវចាំថា prepositional phrase ជាទូទៅវាដើរតួជា adjective ឬក៏ adverb នៅក្នុងប្រយោគ